នាយរដ្ឋមន្ត្រីឥណ្ឌាបានប្រាប់លោកពូទីនថាសម័យនេះមិនមែនជាពេលធ្វើសង្គ្រាមទេគណៈទីក្រុងមូស្គូថានឹងបញ្ចប់សង្គ្រាមនៅអ៊ុយក្រែនឲ្យបានឆាប់បំផុតក្រោយបញ្ចប់កិច្ចប្រជុំអង្គការសហប្រដាកាសៀងហាយនៅប្រទេសអូបេគីស្ថានកាលពីសប្តាហ៍មុនមេដឹកនាំនៃប្រទេសនានាដែលជាសមាជិកមកចូលរួមប្រជុំបានឆ្លៀតឱកាសនេះបានជួបពិភាក្សាក្នុង លក្ខណៈ tweh phiekki ជាមួយប្រទេសសំភ iekki ក្នុងចំណោមជំនூប tweh phiekki ទាំងអស់គេເຄີຍមានជំនூបរវាងរុស្ស៊ីចិននិងឥណ្ឌាត្រូវបានគេផ្ដោតការយកចិត្តទុកដាក់នឹងតាមដានខ្លាំងជាងគេនយោបាយពីជំនூបរវាងប្រធានបតីរុស្ស៊ីលោកពូទីននិងនាយករដ្ឋមន្ត្រីឥណ្ឌាលោកណារិនត្រាមោឌី មេដឹកនាំក្រុងញូវដេលីបានប្រាប់លោកពូទីនថាពេលនេះមិនមែនជាពេលវេលាធ្វើសង្គ្រាមនោះទេខណៈមេដឹកនាំទីក្រុងមូស្គូបានឆ្លើយតបវិញថាលោកចុងបញ្ចប់សង្គ្រាមនៅអ៊ុយក្រែនឲ្យបានឆាប់ជាទីបំផុតនេះបតាមការជជែកផ្សាយដោយសារព័ត៌មានអន្តរជាតិធំៗជាច្រើនតរិជនជាទីគ្រប់ជារឿងដែលគួរឲ្យចាប់អារម្មណ៍មួយដែរដែលលោកណារិនត្រាមោឌីបានប្រឡូយសម្ដីបាត់នេះនៅចំពោះមុខលោកពូទីន ក្នុងជំនួបទល់មុខជាមួយប្រធានាធិបតីរុស្ស៊ីលូពូទីននៅក្រៅក្របខ័ណ្ឌនៃកិច្ចប្រជុំអង្គការសហប្របត្តិការសៀងហៃ SCO លោកនាយករដ្ឋមន្ត្រីឥណ្ឌាបាននិយាយប្រាប់សមភាការុស្ស៊ីថាពេលនេះមិនមែនជាពេលវេលាធ្វើសង្គ្រាមឡើយនាយករដ្ឋមន្ត្រីឥណ្ឌាលោកណារិនត្រាមោឌីថែមទាំងបានបញ្ជាក់ពីសារៈសំខាន់នៃលទ្ធិបជាធិបតេយ្យនឹងការចចាតាមផ្លូវការទូតថាជាជំរើសដ៏ល្អបំផុត ឆ្លើយតបនឹងរដ្ឋមន្ត្រីឥណ្ឌាប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin បាននិយាយថាโลกយល់ច្បាស់ពីជំហររបស់ឥណ្ឌានៅក្នុងសំណុំរឿងអ៊ុយក្រែនហើយរុស្ស៊ីក៏ដឹងដែរពីក្តីបារម្ភរបស់ឥណ្ឌាបរិះខ្លាំងរុស្ស៊ីរូបនេះបានសន្យាព្យាយាមបិទបញ្ចប់សង្គ្រាមនៅអ៊ុយក្រែនឲ្យបានឆាប់ជាទីបំផុតតាមដែលអាចធ្វើទៅបាន បតីលោកពូទីនចោទប្រកាន់អ៊ុយក្រែនថាបានបដិសេធរាល់សំណើការចចាឲ្យចងប្រើផ្លូវយុទ្ធាប្រយុទ្ធគ្នាជីការចចានេះទៅតាមសារព័ត៌មានរុស្ស៊ីចុះផ្សាយដោយស្រង់សម្ដីលោកវ្លាឌីមៀពូទីនគូជម្រាបទូតជនផងដែរថាឥណ្ឌានិងរុស្ស៊ីមានទំនាក់ទំនងជិតស្និទ្ធនឹងគ្នានៅក្នុងផ្នែកយុទ្ធានិងពាណិជ្ជកម្មតាំងពីសម័យសង្គ្រាមត្រជាក់មកម្ល៉េះ ទសីជាអ្នកភូតកងសัมពារយោធាផ្នែករឿងដ៏សំខាន់នឹងធំជាងគេសម្រាប់ឥណ្ឌាក្នុងមួយឆ្នាំមួយឆ្នាំដោយឡែកគេនៅចាំបានថានៅក្នុងការបោះឆ្នោរបស់អង្គការសហប្រជាជាតិឥណ្ឌាបានបដិសេធមិនចូលទូសង្គ្រាមរុស្ស៊ីឆ្លៀនពៀនអ៊ុយក្រែនទោះមានការដាក់សម្ពាធពីសម្ព័ន្ធមិត្តអាមេរិកនិងលោកខាងលិចខណៈដែលឥណ្ឌាបានត្រឹមតទៅទូចឲ្យបញ្ជ ih អំពើហឹង្សាប៉ុណ្ណោះ លើបិនេះបច្ចុប្បន្ននេះក៏ក compung បានផលចំណេញមិនតិចដែរពីការទិញប្រេងដំឡែកថោកពីរុស្ស៊ីទូយ៉ាងណានៅមុនចំនួនរវាងថ្នាក់ដឹកនាំកម្ពុជានៃប្រទេសទាំងពីររដ្ឋមន្ត្រីការបរទេសឥណ្ឌាបានប្រាប់សនសិទ្ធសាព័រមៀនថាការទិញប្រេងពីរុស្ស៊ីគឺសម្ដៅដោះស្រាយតម្រូវការសន្តិសុខធម៌ពលដែលក compung រងគូររង្គើក្នុងពេលបច្ចុប្បន្ននិងស្របពេលដែល compung មានតម្រូវការធម៌ពលច្រើនអំឡុងពេលរលកកម្ដៅកានឡើងខ្លាំង